ៃរោនោះក៏រីឌីអូក៏ណែរាំងភាសាមនបុយតៃណឡៃណារ៉ាអខុយណែហមែចាននោះយេជីនីកវ៉ាត់តេក៏ចោះណលីកវ៉ាត់លតោលប៉ោចាក្លៃជូក៏រោមីតាចោះប៉ោតសមាហពសំសនមីកាហែតក៏ណែក៏ភាសាចេងផោមីសូសូមីមនហមែរខុយសំក៏សេមដែរតោហឡៃក៏មករមសាយរីឌីងងួនងក៏ប្រេសាតោញីកំឡៃក៏សហតកលាំងក៏ញាវយ៉ៃអូក៏ចោរ៉ាដកក៏ជីចនងួនអកទេប៉ៃណែណែសាយតោក៏ហចេងបតនធម្មាអាកានោះរីចនាឡប្រៃសួគីបតនថាបាអកដៃលូតវ៉ារដៃម៉ោញចៃលៃកតបណាំបាតឡាតតៃប៉ោនដូពវៃម៉ងវថោហមថាតកែដឹងតតងុកលឹងឡាញ់តំសតតណានៅក៏ងុខោះតញេបកូនឡាងខ្វែម៉ាក់ឡាញ់តំងុបាត់ដូតវ៉ារម៉ងកលឹងចេះអាតងុញុយម៉ងផោ UNICR អាប់មួយលេសវ៉ាសេនស្វាគីអាចូបើបតតញេតៃថ្មែប្រៃណានលឹបតនថាបាអកណូយ៉ាអូកាចាងដែរប្រាយផកក្លានៅអីដូតវ៉ារដីម៉ងបបៃណេចៃថោកងកោវីកលៀងកោដូបបៃម៉ងវថោញ៉ែមេចៃលៃកោតបមណាំបាតឡាតតៃប៉ោនកលវ៉ោលណាក់តោឆតអានូគេតានគេនុញ៉ាធិសាតរ៉េដូបបៃដេងវីកលៀងគួមមុតេកុំទីបបៃដេងពុក USDP ហ៊ូផាមញិចោដូហតាណូវេមបាបាចុហចេតខុមញ៉ានុយ៉ាចិត្តណីកោរ៉ឡត់លវ៉ោលណាក់ហេតាញ៉ាមុបាតឡាក្លែងចាប់ប៉ោនតោឆតអារ៉េហ៊ូផាមញិចោកោតោកុំណាញ៉ានិងគួមមតឡាតោកោបាក់មកងុឆែកោតតៃប៉ោនក្លៃណាណូញ៉ែចៃឡៃត្រឆេណែមកនេះក្រាស់មកតឡាហនដែរហត់នតតៃប៉ោនក៏លវលណាក់តហ៊ូផោមញិចោកោតតៃផោតោមេកោនដូហណៃសោះកងកាដូដាតតឆតអារ៉េតសៃកកនដូបបៃណេនចៃថោអ៊ីនជីនីយ៉ាប្រមតតលិនហ៊ូអងនេថូនកុកឆានលេកឡៃហតនំបាបាចុចេតខុញសងងបសងណីកោតតៃប៉ោនក៏លវលណាក់មកដូក្លងដានចៃប៉ឡកងកោលបៃសគូក្លងណកាំងកោកតតឆតអាលណងកោគេតែនក្រាចានលេកដែរហត់នូមួយក្លែងត្រឹមសាញ់របស់លណាក់ប្រយតអខូក្លែងក្លែងលបៃហណៃរែងសកបបវៃដែរកោតែអារបស់លណាក់តឆតអានូញ៉ែចាច់លៃការប៉ោមកលាក់កែរ៉ាដូបបៃណៃសៃថោក៏ដែរចានលេកោហកហេកោងុមេះមីតាតហបតថកមោតញ៉ាងគេកោងុមេះមីតាកោផែប្លាហងកែម៉ាណូញ៉ែទេសាតហងកែមកកាន់លេសបតតនហេម៉ានណារ៉ាគេជាប៉ោមណៅកោហកូនឡតម៉ាន់កោលេណែកោបោថោណូលលំបតតលហេមួរ៉ាចាននោះតបមណាសាងវយតកោបបៃដេងគួនហឡាញ់មនុងដូតវរដេញមនញេចៃឡៃកោតបមណានតោញេអ៊ូធើគួនហឡាញ់តោម្នេះម្នេះតតៃប៉មសុងមនុងកោគេតានក្រៅមបរៃប្លងអីដូតវរណមនខុញកាលៈកមុថតលេមប៉បមណោហមថាកេតស្វកេដងតតោងុកលឹងឡាញ់តមងកវកឆានោគេតានគេធ្នូកោញេសកែតរ៉ាហមថាតកេតស្វគីដងតតកោខុញហមមមសាតិងុនងមអក្រាបសនងិនគីកោហបងគីតងុលាញ់តនអនុក្រេនបតកវកឆាណូកែរ៉េនុហតាក្លាតិហមថាកេតស្វគីដងតតកោមមសាតិក្លាញ់អបងងិមសងក្លងគីរ៉ានងមតហតនុបមប្លាត់ក្លាញ់ឡមករ៉ាញារានកេតក្លាញ់តនក្លាញ់តកេតហេរងកោតអ៊ំបតអាករ៉ាងុលាញ់អាកោគីតែនគីរ៉ាអខូនហមងុកែចាក់នងោប៉ោងងឹមសងក្លងគេកោងុកលាញ់តនអាក្រាផប៉ោងងឹមគេតស្វាក់ប្រឹងដឹងតតអខខើតញារាងកែតអូនចៃអាលេននឹងដែរនោះណៅកតិស្វាក់ងុកគេសិក្សាហណះកែតកោញាលងើតកតិប្រងដឹងមកអ្នកក៏ឆាស់អូសតតឆាស់អូសតលេងុកលាញ់ដាំងតមកកនកោគេតានគេរោមកប្រៃម្លងកតិដួតវរម៉ងកតិសក់កសនតណានោក៏ងើកខមកតញាបកូនរានខ្វែម៉ែហៅក្លាយម៉ងណូតឡាក់វ៉ៃម៉ងែតកែរ៉ាសោះកាយក្រេងអ៊ីក្រេដៃដោយម៉ណែកោអក្រាហចាន់ងឿនហកៃហកៅសក់កម៉ាជីសក់ម៉ណែកោអក្រាម៉លាក់បាងឿនហកៃហកៅសក់ណកតកតិម៉ណែម៉ងែអក្រាម៉លាក់ផៃគីងុនងម៉ងកោតឡាក់វ៉ៃម៉ងែតកែរ៉ាណានតកលិនដៃហកៅសក់កម៉ាជីសក់ម៉ណែម៉ងែអក្រាម៉លាក់ហកៃរាងុនងម៉ងតណានោងុសក់តនអានញញ៉ែនងកោតឡាក់វ៉ៃម៉ងែតហនដែរណានៅក្ដីញ៉ារ៉ាបកូនខ្វែម៉ែក្លាយម៉ងតោហៅតាត់នោះចាក់តោកោហត់នោះញ៉ាកោនរ៉ានក្លាញ់តោតឡាក់ចាក់ហៅតោតែអាចជិះរ៉ានម៉ងសក់ជិះក៏ដូវ៉ែនងលេងដែរដួតវ៉ារ៉ម៉ងបបៃដេងសធើនកោតោបបៃដេងតោសក់ក្លាញ់អត់តោបបៃដេងប៉ងកោតោបបៃដេងសក់តាត់ក្លាញ់អត់កនបបៃដេងមួយដងកោបបៃដេងបាខ្វាញ់កោហ្មាញ់ក្ដីតោបបៃដេងចាក់ពុះហៅក្លាញ់អត់ដែរសក់តាត់នោះតវ៉ារ៉ម៉ងកោសក់ប្រឡងប្រចាត់មកតវ៉ារកៀងក៏រះតនឹងសួរតតសនសក់បតាត់មកក៏ដេញក្រចហវ៉ៃដេញអាស៊ានក៏ដេញតៃអាហ្វ្រិកាតលេនឹងក៏គេតានគេរោ
មបរៃប្លងទេដួតវ៉ារម៉ងកោខូនចាប់បោះបាត់ណានោងោះបោះជូងោះកោងោះបោះអង្គតេហមៅយ៉ាក់តោនោះមកក្រាងឿមសងក្លងហកេកោងឿនហចាំងក្លងហកេតោទូកហតមរសោះចាំមកកោនោះមកក្រាងឿនមកក្លងហកេកោងឿនបាក្លងហកេដែរដូចដៃណៅទេតែសក់ប្រធានម៉ងហបតកោដេញក្រោយតោខូនហមៅហត់នោះដេញក្រោយតើម៉ាប់ពីអស្វាក់ប្រឹងចេះណៃយោគូពេតោប្រឹងសក់រានសូន្យអាការៈងោះបោះដួតវ៉ារម៉ងចេះអញ្ញៃណៅតលាក់តៃណានហបតតោហនដែរងោះបោះតោក៏ទេតនតោក៏សូនព្រាំងសក់រងកពុបមនុយកលីកលោតងោះបោះតនចេះក្លែងនឹងដែរដួតវ៉ារមងទេតវ៉ារករៀងរះតនឹងសោហកោលកោឯតោតោធីកកុំលុះយ៉ាងលំញើតមនំហបោះក្លែងអត់ដែរហបោះតែនំដូចឯតោក៏ទេមណោថាចាំងកដតក្លោនតកោសេងជួមងដូចឯតោសេះមងចិត្តជួបាកដតក្លោនតកោអធីកសក់ប្លង់បច្ចតមងក៏ដេញក្រោយក៏ដេញសេនតកោគីតានគេរោបានលករណោក៏ដែររកគ្រិតតនោះដែរហមែតោលើកជើងបតែបតែហ្មងដោះណែបតតយ៉ាយឺញ៉ែតោហតៃកោចត់កកពុជាសាញ់ចាញ់តោដៃបញ្ហាហេបញ្ហាកោនោះក៏ UNICR តោអាប់មួយក្លែងលេសរសេនយ៉ាងគេក៏ខុនឆេកោដូក៏ធ្វើប្រៃសេនហ្មងក្បាស់លរ៉េនោះក៏លេសរសេនម៉ាត់ទៅលករ៉ា UNICR តោគេអាចឆេកោតោះមកខាក់ខុយនោះក៏លេតោះក្លែងនោះបាបាជួចិត្តកោហងក្លែងលកញ៉ាច់ស្នះដេញសេនដែរហត់នៅបតបខាប់ដូចដូចក៏រ៉ាតថោហឋានគ្រិតតែមងតស្វាក់ញាគ្រិតតែនោះដែរហមែតកោញ៉ាងគេប៉កលកបិញកណ្ដឹងបយោតក៏លើកជើងមងនេះក៏លេនោះក៏ UNICR តអាប់មួយលរ៉េរកគ្រិតតែនោះដែរហមែចិត្តឡាកោនោះមកដូចក៏ហរ៉ៃតាក់មែហងសងរកពុរីក៏កញ្ឆណពុរីបបវ៉ៃពួកចុះណាលោកក្លែងមងនោះដែរណានតក្លែងទៅក៏លេហត់នៅមិនណានសងវ៉ៃតរកគ្រិតតែមិនណានតលោកប៉ែមងមងដូចដេញសេងលេនៅតបឡំពោះតែដូចដែរម៉ែឡើយលោកចឹងក៏បាយផងលោតតដៃសេននឹងលេងមកដែរណានតកលីនៅហត់នៅប្រឹងកំប្រាតរកក្លត់លោកតែបយោនៅឡាញ់ឡរងកោនោះក៏ឋានៈវណ្ណកដៃសេនលេហេតតាមឡំមួយណែដែររត់ចាប់មកដូចក៏បតតញាតោហតាយពោះអ៊ឹងមកហ៊ឹងកោតោះវក្លងជាកោមកតស្វាក់លេដោគេក៏កំលងកោអលិសសេនហមហេការកក៏អវេបដូចដែរម៉ែតកន UNICR តកនបោបាយក្នុងតលាញ់អាមកោគេតានគេដែរញាតោះតៃតណោក៏ទេចោតក៏ប្រឹងចេះណែអូនតរៃប្រឹងបកំប្រាត់ញ៉ឹងគេអូនកនក៏ពុតគណៈជាសាញ់ចាញ់តកននោះក៏ UNICR គេតលាញ់តផាន់រឹមបាំងមកក៏លីសសេងក៏លីគេតានគេរ៉ាញ៉ាក់រិតតាមណានតក៏ទេគេក៏លឹងចៅហោះកោឋានកោមានកោនោះក៏ UNICR តក្លែស្វោះរឹមបាំងអាកណូក៏លីគេតានគេរ៉ាវឆាក់តហត់នៅប្រៅណែណែតមនីយ៉ៃណាក់បតែបតាហិមួតនឹងក្លែងក្លែងកោចោបតនធបាហាកណូដតវរ៉េដេម៉នណៃកោគុនចាតោប្រេងគេតាលីយ៉ៃលតាមនីយ៉ៃណុកតអូនជីក្លែងម៉ងកោញីខ្លួនប្រះហីតាដឋានចនុមនីយ៉ៃណុកតហំលេម៉នណែមរ៉ាដល់ខុយហមើកោទេចាប់កោប្រេងម៉ងចង់ជាសិនចាតវ៉តកំចតថាតវ៉តគុនចាតយូទៅក្លែងតមនីយ៉ៃណុកតប្រេងតតែងក្លោថោអក្រាក្លងតនេមក្លែងក្លែងកោយីក្លងបរៃហិតាឋានជនមនីយេណុកដៃមបឡំកូសេម៉ូហំឡេងឡរ៉ាមេកោអឌីកាអានូណូសិនយេតដេមូរីមីតាសុសាវនីយេអខកេរីវោជួយចរលអញូរីឈីដេបောင်းណមារីឈីដេដាមែលទូទូស៊ីវ៉ៃណែទូអូយងកានញ៉ាណែខាចាទូមីតាសុណែទូអូអណៃណៃយងកានញ៉ាណែឌីបាត់មកមកគូញីណៃអូទូអាឌីយ៉ាយីឌីអូផាអត់ទេឌីលេខាចាទ្រូទូអរអេមឡូបូលូភិវ៉ាម៉ាលេណៅញូរីទ្រូលោកកានមូលេខកលេភិភិមេណៅរុខោរទ្រូយេស៊ីវ៉ៃយេលងងារីធេម៉ាលូអត់ដាលេភិភិមេအဲ့တော့ဒီအသက်ကြီးတဲ့ခါကျတော့ဘယ်လိုပြောမလဲအသုံးမဝင်တော့ဆိုတဲ့ခါကျတော့အလေးမထားကြတာလည်းပါဘောနော်အဆင်မျိုးသားချင်းတွေကလည်းအဲ့မျိုးတွေလည်းဖြစ်ချင်းနဲ့ဖြစ်နိုင်တာဘောနော်ဘာကြောက်ခွင့်ပြရတဲ့အကြောင်းရင်းလဲဆိုတာတော့ကျွန်တော်မြင်တာတော့အဲ့လိုပဲမြင်တာတော့လည်းနိုဝင်ဘာချွတ်ငေါ်ပေါ်ကျိုးမင်းနော့ပြေမနေမြမောင်းမိချင်းတီနော့ကွာနေရဲမတလားအတ်ပတိုင်ပတိုင်မောင်းချောင်းကိုညင်းနေမကွမ်းကောဒုတ်ကောကံလေကိုညင်းဟဲ့တိုင်းတော့တော့អត់លែងរងបាំងឋានចនុមនីយេណុកញីតោកោតែងតោកោក្លែងលរងបាំងនៅម៉ងកោញីឆាក់ហោមតរ៉ាញីតោកូនមីណុកភៀវកោទេជីលណៃកោរកវ៉ាន់កោដោតោហតោរ៉ាគិលយ៉ៃលតោមួយកោហេម៉ានហូតែងតោមួយកោនងកោសំហបាក់ណាលោចមូតោដកកលកសៃឋានចូវមនីភៀវភៀវទេរ៉ារងគិតកោប្រេងពុទេភេសាកោតោប្រេងមនីកោតោចាប់កោប្រេងក្លោថោមីម៉ៃកោអរាងកោទេដោះហវ៉ៃមនីពុយតែងតោហេម៉ានបូកោកូសេម៉ូហោមលែងលរ៉ាအရင်ကပြောချင်တာကတော့ဟိုဘယ်လိုမျိုးလဲဆိုလို့ရှိလို့ချင်းပေါ့ဟိုဘောနော်ဟိုအမိဘွားတွေအဖိုးဘွားတွေဆိုတာလဲဒါငယ်ရာနေကြီးလာကြတာပဲလေ
เงี้ยเลยจีรักเขาจะรอดูดีโลนี่ทำดูดีทำเช่นไรเช่นไรเขาจะรู้สึกเช่นนั่นแหละจะว่ารอดูดูบุตรพี่เขาจะมีบ้างก็จะนอนจับบัวรับตาอยู่ซ่าเนี่ยบางทีเป็นบุตรพี่เขาเนาะมีบ้างจะเก้าหนี้เฉยๆสู้ดีเฉยๆมีบ้างมีบ้างเว้ยมีบ้างมีบ้างเว้ยนั่นรู้สึกนั่นก็ที่อาจจะจีเอ๋ยเอาละมาดูเอ๊ะสิ่งใดอย่างก็ยังหาใจเลยส่วนอันนั้นก็เนาะว่าเนาะที่มีบ้างเลยส่วนยุ่งด้านยุ่งด้านมีอยู่เนาะที่สุดสักชั่วเป็นอะไรบ้างเนาะเออกูดีกว่าที่สุดสักชั่วเข้าใจเลยเช่นกูเลยบอกว่าดีกว่าไอ้ตาดีเราชิลามาหูเบาลูกละตาได้มองปลอมก็ดีฮัทโน่มันได้นกยีปตายปตายเห็นมองต่อเนมกลางเกรงกระระฮักกงปลายหิตาต่อปองกงสั่งขนมเกรงหล่อท่านจะดูมันได้ยัยนกยาซีจากันเนมต่อได้เดินรีก็มาไงใจนกจะแผ่เตมอปราดได้ดับต่อสั่งขนมมองท่านจะดูอายุกรุณาในมังกรเล็กเต็มกระเอาอาจิยังสปากงนอกตายจูเลชาบันอกลานงงูเหย่คอยนอปลอนกลางก็สะหอดฉากฉากปลอนนี้บริษัทกลางก็หล่อสะหอดต่อก็ตั้งหน้ากุนผมมาลองหนาว